សូមជម្រាបសួរដល់អស់លោកអ្នកបងប្អូនដែលកំពុងតែតាមដានទស្សនានៅក្នុង page មន្ទីរមានជ័យ Arise ថ្ងៃនេះផងដែរនាងខ្ញុំអ៊ូនរក្សានាងខ្ញុំខុនយើងខ្ញុំទាំងពីរនាក់នឹងមកនិទានរឿងបន្តនៅក្នុងសៀវភៅ My Precious Book ហើយយើងរឿងនៅក្នុងសៀវភៅ My Precious Book គឺយើងយកចេញពីព្រះគម្ពីរបរិសុទ្ធដែលភាសាអង់គ្លេសគឺយើងហៅថា The Book of Life ឬមួយទៀតយើងហៅថា Bible ចា៎អូខេអញ្ចឹងយើងនឹងចូលសាច់រឿងរបស់យើងតែម្ដងប៉ុន្តែខ្ញុំមានសំណួរមួយចង់សួរដល់អ្នកគ្រូក៏ដូចជាអស់លោកអ្នកបងប្អូនដែលកំពុងតែតាមដានទស្សនាចា៎តើសំណួរអ្វីតើអ្នកគ្រូសំណួររបស់ខ្ញុំគឺតើកាលពីសម័យមុនការធ្វើដំណើរដោយផ្លូវទឹកហ្នឹងតែគេប្រើមធ្យោបាយអ្វីដើម្បីអាចឆ្លងពីម្ខាងទៅម្ខាងទៀតបានចា៎សំណួរល្អមែនទែនអ្នកគ្រូចា៎អញ្ចឹងខ្ញុំសូមឆ្លើយជូនចា៎បើតាមខ្ញុំឮចាស់គាត់បាននិយាយគ្នាថាពីមុនគឺពួកគាត់បានធ្វើដំណើរតាមផ្លូវទឹកគឺដោយប្រើមធ្យោបាយដែលយកទូកធ្វើជាមធ្យោបាយនៃការធ្វើដំណើររបស់ពួកគាត់ចា៎អូខេអញ្ចឹងគឺទូកចាពិតជាត្រឹមត្រូវអ្នកគ្រូកាលពីសម័យមុនគឺមនុស្សអាចធ្វើទូកបានដោយសារពួកគេមានដើមឈើត្រូវទេអ្នកគ្រូចាគេអាចច្នៃដើមឈើទៅជាទូកប៉ុន្តែនៅសម័យនេះជឿនលឿនអញ្ចឹងគឺគេអាចធ្វើដំណើរដោយអីគេបានដែរអ្នកគ្រូគឺគេអាចធ្វើដំណើរជំនួសដោយកប៉ាល់ឬក៏នាវាផ្សេងចាអូខេអញ្ចឹងពិតជាត្រឹមត្រូវអញ្ចឹងខ្ញុំចង់បន្តសាច់រឿងរបស់យើងកាលពីថ្ងៃមុនគឺយើងបានរៀនរឿងពីអាដាមនិងអេវ៉ាត្រូវទេអ្នកគ្រូចាអូខេអញ្ចឹងយើងនឹងរំលឹកជាមួយគ្នាតែម្ដងកាលពីដើមដំបូងព្រះជាម្ចាស់បានបង្កើតពិភពលោកទាំងមូលហើយព្រះជាម្ចាស់ក៏បានបង្កើតមនុស្សពីរនាក់ផងដែរអញ្ចឹងអ្នកគ្រូអាចរំលឹកម្ដងទៀតបានទេអ្នកគ្រូថាតើមនុស្សពីរនាក់នោះជានរណាចាអ្នកគ្រូគឺមនុស្សពីរនាក់ដំបូងដែលព្រះបានបង្កើតគឺទីមួយគាត់ឈ្មោះថាអាដាមហើយមួយទៀតគឺជាឆ្អឹងជំនីរបស់គាត់ដែលមានឈ្មោះថាអេវ៉ាអូខេចាពិតជាត្រឹមត្រូវអ្នកគ្រូចាអញ្ចឹងព្រះជាម្ចាស់បានបង្កើតពួកគាត់ហើយព្រះជាម្ចាស់បានស្រឡាញ់ពួកគាត់ហើយបានឲ្យពួកគាត់រស់នៅក្នុងសួនឯដែនត្រូវទេអ្នកគ្រូចាបន្ទាប់មកពួកគាត់ក៏បានប្រព្រឹត្តអំពើបាបមួយដោយបេះផ្លែឈើដឹងខុសត្រូវបរិភោគដែលធ្វើឲ្យព្រះជាម្ចាស់មិនសប្បុរសតីឡើយចាព្រះជាម្ចាស់ក៏បានបណ្ដេញពួកគាត់ចេញពីសួនឯដែនហើយពួកគាត់ត្រូវរស់នៅផែនដីដដែលប៉ុន្តែភាពអំណររបស់គាត់គឺអត់អាចលុបលាងអំពើបាបដែលគាត់បានធ្វើខុសជាមួយនឹងព្រះជាម្ចាស់ទេចាអញ្ចឹងថ្ងៃនេះផងដែរយើងនឹងចូលរឿងថ្មីរបស់យើងតែម្ដងចំណងជើងរបស់យើងគឺអ្នកគ្រូដឹងអត់ចាគឺមានចំណងជើងថាគឺទូករបស់ណូអេអូខេចាទូករបស់ណូអេចាអញ្ចឹងឥឡូវយើងនឹងចូលសាច់រឿងរបស់យើងតែម្ដងចំណងជើងអ្នកគ្រូដឹងទេអ្នកគ្រូចាគឺចំណងជើងនៃសាច់រឿងគឺមានចំណងជើងថាការសង់ទូកដ៏ធំមួយវ៉ាវខ្ញុំអត់ដែរឃើញទេការចង់ដឹងមែនទេចាអញ្ចឹងឥឡូវយើងស្ដាប់រឿងតែម្ដងចាអូខេព្រះជាម្ចាស់បានបង្កើតមនុស្សមកហើយព្រះជាម្ចាស់ក៏បានស្រឡាញ់ដល់មនុស្សហើយមានបុរសម្នាក់ដែលគាត់ជាមនុស្សដែលស្មោះត្រង់សុចរិតហើយស្រឡាញ់ដល់ព្រះហើយស្ដាប់បង្គាប់ព្រះចាអញ្ចឹងគាត់នោះគឺជានរណាគេដែរនេះគ្រូចាបរិមម្នាក់ហ្នឹងគាត់មានឈ្មោះថាលោកណូអេអូខេចាអញ្ចឹងលោកណូអេគឺជាមនុស្សដែលស្មោះត្រង់ហើយស្រឡាញ់ដល់ព្រះទៀតចាអញ្ចឹងព្រះជាម្ចាស់ក៏បានសប្បុរសតីជាមួយនឹងគាត់ហើយក៏បានឲ្យគាត់បង្កើតទូកធំមួយធ្វើទូកធំមួយចាអូខេចាអញ្ចឹងនេះរូបភាពនេះគឺជាបុរសម្នាក់ហ្នឹងគឺគាត់ឈ្មោះលោកណូអេនឹងហើយចាហើយរូបភាពខាងនេះគឺកូនចាព្រះជាម្ចាស់បានឲ្យលោកណូអេបង្កើតទូកមកហើយលោកណូអេក៏បានឲ្យកូនរបស់គាត់ជួយសាងសង់ទូកនោះដែរចាបន្ទាប់ពីការសាងសង់រួចរាល់ហើយព្រះជាម្ចាស់មានបន្ទូលថាទ្រង់នឹងបង្អុរទឹកភ្លៀងមកលើផែនដីដើម្បីពន្លិចផែនដីហើយផែនដីនឹងគ្របដណ្ដប់ដោយទឹកប៉ុន្តែលោកណូអេគឺគាត់អត់មានការព្រួយបារម្ភអ្វីឡើយនៅពេលនោះគឺគាត់នៅក្នុងទូកធំនេះបងប្អូនសម័យមើលការដែលមានភ្លៀងធ្លាក់មកហើយលោកណូអេគាត់នៅក្នុងនេះតើគាត់មានអារម្មណ៍មិនដែរបងប្អូនទាំងអស់គ្នាចាប្រហែលជាគាត់មានភាពកក់ក្ដៅដោយសារខាងក្រៅគឺមានទឹកភ្លៀងហើយបែរជាអាកាសធាតុក៏ត្រជាក់ដែរត្រូវបងប្អូនទាំងអស់គ្នាអញ្ចឹងគាត់នឹងគ្រួសារក៏បានរស់នៅក្នុងទូកនោះរហូតដល់វេលាកំណត់រឿងរបស់យើងសូមឆ្លេះតែប៉ុណ្ណេះសិនឥឡូវនេះសូមបងប្អូនទាំងអស់គ្នាបានស
ស្ដាប់ជាមួយនឹងការនិទានរឿងជាភាសាអង់គ្លេសដោយអ្នកគ្រូខុនទាំងអស់គ្នា Yes. Yes. Now my turn, everyone. Yeah. So, in the beginning of time, God first created the world and all that was in it, and it was very perfect. And God was satisfied with His work. But all that changed because of Adam and Eve's sin. Even then, God forgave them and they can continue to live on the earth. And they can enjoy their life with the blessing of God. But they did not erase sin. So, however, there was a man who that loved God and was righteous. His name was Noah. You can see in these pictures. This man's name Noah, and God loved him. And God told him to build a big ship. And then Noah told his son to help him to build this ship. And God called this ship the ark. So when the time was right, God will let the rain fall on the earth, and until the earth was covered with water. But Noah and his family, they don't worry because they can hide inside in his ark. Yeah. So in this story, we will stop here and we will continue to tell you the next time. So now time to question and answer. Okay. Yes. ខ្ញុំមានសំណួរខ្ញុំអ្នកជាអ្នកដែលសួរទៅកាន់អ្នកគ្រូរក្សាចាឥឡូវអ្នកគ្រូរក្សាខ្ញុំមានសំណួរមួយចង់សួរទៅកាន់អ្នកគ្រូចាអញ្ចឹងអ្នកគ្រូរក្សាមានឆ្ងល់ទេថានៅក្នុងសាច់រឿងរបស់យើងថាហេតុអីមានមនុស្សជាច្រើនដែលព្រះក៏អាចនឹងប្រើពួកគេប៉ុន្តែហេតុអីបានជាព្រះជាម្ចាស់ទ្រង់ជ្រើសរើសយកណូអេក្នុងការដែលសាងសង់ទូកដ៏ធំមួយនេះទៅវិញចាសំណួរល្អមែនទេចាអរគុណច្រើនអ្នកគ្រូដោយសារតែចម្លើយខ្លីចាដោយសារតែលោកណូអេគឺជាមនុស្សសុចរិតស្មោះត្រង់ហើយជាអ្នកដែលស្រឡាញ់ព្រះចាវ៉ាវសាច់រឿងនេះល្អមែនទែនចាអញ្ចឹងគាត់គឺជាបរិបទដ៏ល្អមែនដែលគាត់បានស្ដាប់បង្គាប់ព្រះចាអញ្ចឹងយើងគួរតែជ្រើសរើសស្ដាប់បង្គាប់ព្រះដូចជាគាត់តែយើងបានសេចក្តីសុខចាត្រឹមត្រូវអ្នកគ្រូចាអញ្ចឹងជាចុងបញ្ចប់បើសិនជាអស់លោកអ្នកបងប្អូនចង់ដឹងថាតើនៅពេលដែលទឹកជំនន់ចូលលិចផែនដីហើយតើនឹងមានរឿងអ្វីកើតឡើងទៀតអ្នកគ្រូចង់ដឹងអត់ចាពិតជាចង់ដឹងចាអញ្ចឹងយើងនឹងជួបគ្នានៅថ្ងៃសុក្រម៉ោង 2 រសៀលចាឥឡូវនេះនាងខ្ញុំខុននាងខ្ញុំរក្សាចាយើងខ្ញុំទាំងពីរសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរ